chaជំរាបសួរបងប្អូនទាំងអស់គ្នាថ្ងៃនេះយើងមកមើលពីរបៀបស្ងោរបន្លែញាត់ជាមួយនឹងសាច់ជ្រូកចិញ្ច្រាំបងប្អូនណាគ្រឿងផ្សំរបស់យើងគឺមានសាច់ជ្រូកចិញ្ច្រាំស្លឹកខ្ទឹមសាច់បើឆៃបើប្រៃដុំស៊ុបហេប៊ីខ្ទឹមសចិញ្ច្រាំទឹកស៊ីអ៊ីវប្រេងខ្យងបន្តិចម្រេចម្សៅស៊ុបស្ករសនិងបន្លែ2ផ្លែបងប្អូនណាបងប្អូនយើងចាប់ដើមធ្វើទាំងអស់គ្នាចាំបងប្អូនរបស់យើងក៏យកសាច់ជ្រូកយើងនឹងតែងច្រាំសិនបងប្អូនណាបន្ទាប់មកទៀតគឺដាក់លាយគ្រឿងចូលដាក់ខ្ទឹមសចូលបងប្អូនណាម្រេចម្សៅស៊ុបស្ករសទឹកស៊ីអ៊ីវប្រេងខ្យងមកគឺស្លឹកខ្ទឹមចូលទៅបងប្អូនហើយយើងលាយបញ្ចូលគ្នាបងប្អូនណាឲ្យវាកប់គ្រឿងទៅបន្តមកទៀតគឺយើងបើយើងចង់បានសាច់ជ្រូករបស់យើងនោះលាយគ្រឿងល្មមគឺយើងអាចយកទៅស្ងោរឬក៏យកចៀនបន្តិចបងប្អូនណាយើងបន្តិចទៅចៀនឬក៏ស្ងោរបន្តិចពួកអីពេលដែលយើងញាត់ចូលក្នុងបន្លែរបស់យើងហើយយើងពិបាកយកមកយើងមិនអាចយកមកថែមគ្រឿងបានវិញទេបងប្អូនណាចឹងយើងលាយវាឲ្យសព្វហើយយើងភ្លក់យកទៅដូចត្រជាក់មិញចាយកទៅចៀនឬក៏ទៅស្ងោរបន្តិចទៅដើម្បីយកមកភ្លក់បងប្អូនណានេះសព្វហើយយើងទុកឲ្យផ្លាស់សិនទៅយើងនេះសាច់ជ្រូកយើងឲ្យចូលសព្វហើយយើងទុកឲ្យផ្លាស់សិនបងប្អូនណាបន្តមកទៀតគឺយើងកាត់យើងមកចិត្តកន្លែងរបស់យើងទី2ទៅដើម្បីយកគ្រាប់ទៅគ្រឿងស្នូលវាទៅបងប្អូនណាយើងអាចកាត់ជា3ក៏បានជា2ក៏បានសម្រាប់នេះកាត់ជា2បានបងប្អូនកន្លែងយើងទៅតូចដែរអញ្ចឹងណាបងប្អូនយើងចិត្តសង្កត់ស្អាតទៅបន្ទាប់មកយើងស្ទើរយកគ្រាប់វាចេញអស់មកយើងអាចប្រើចុងស្លាបព្រាមកឆ្កឹះវាក៏បានបងប្អូនចាំបងប្អូនទាំងអស់គ្នាពេលនេះតម្លៃរបស់យើងបានយកគ្រាប់ចេញរួចអស់ហើយណាយើងស្នូលរួចចេញរួចរាល់ហើយអញ្ចឹងយើងសាច់យើងនេះក៏បានល្មមដែរអញ្ចឹងយើងយកmìnhចាប់ដាំញាក់បងប្អូនណាពេលញាក់វាហាក់ណែនបងប្អូនអញ្ចឹងបងប្អូនណាចាំបងប្អូនទាំងអស់គ្នាពេលនេះតម្លៃរបស់យើងបានញាត់សាច់ជ្រូករួចរាល់ហើយណាអញ្ចឹងហើយយើងចាប់ផ្ដើមដាក់ចូលក្នុងឆ្នាំងទៅព្រោះតែទឹករបស់យើងក៏បានពុះដែរបងប្អូនដំបូងឡើយគឺយើងដាក់សាច់ពៅចូលសិនបងប្អូនណាសាច់ពៅហេប៊ីទៀត
គឺយើងដាក់បន្លែរបស់យើងចូលបងប្អូនយើងរងចាំតទឹកពុះទៅចាំយើងដាក់គ្រឿងcurryចូលបងប្អូនចាំបងប្អូនពេលនេះតស្លោបានពោះយើងដាក់អំបិលចូលបន្តិចទៅបន្តមកទៀតគឺយើងដាក់ម្សៅស៊ុបយើងដាក់ដុំស៊ុបមួយដុំចូលទៅបងប្អូនណាស្ករសនេះស្ងោរតតតឡាយើងឆ្អិនណាបងប្អូនណាចាបងប្អូនយើងថែមឆ្អឹងជំនីជ្រូកបន្តិចទេបងប្អូនណាដើម្បីឲ្យសាឡរបស់យើងកាន់តែមានជាតិយើងដាក់រំងាស់ជាមួយគ្នាទៅយើងបង្ងល់រហូតតតឡាច់យើងផុយល្អឆ្អិនសាច់ជ្រូកល្អទៅយើងដួសទៅដាក់បង់ខ្ទឹមជាការស្រេចហ្នឹងបងប្អូនណាចាំបងប្អូនទាំងអស់គ្នាពេលនេះស្ងោរតឡាចញាត់សាច់ជ្រូកចិញ្ច្រាំរបស់ពួកយើងគឺបានឆ្អិនរួចរាល់ហើយបងប្អូនណាNuôi ơi nè mà nuôi ơiបងប្អូនទាំងអស់គ្នាពេលនេះស្ងោរតឡាជាមួយនឹងសាច់ជ្រូកចិញ្ច្រាំរបស់ពួកយើងគឺបានឆ្អិនរួចរាល់ហើយបងប្អូនណាអាចសាកល្បងធ្វើញ៉ាំបានទាំងអស់គ្នាបើសិនជាចូលចិត្តសូមជួយចុច like និង subscribe channel របស់នាងខ្ញុំមួយផងអរគុណច្រើន